បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានស្ដាប់ព័ត៌មានលើឆានែលធូណាអូហ្វីសលទាំងអស់គ្នាផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានថ្មីទៀតឲ្យដឹកក្រុមចំណងជើងថាករណីពេជ្រផ្ដាំផ្ញើឲ្យបងប្អូនប្រយ័ត្នពេលបើកបរយប់ ព្រោះលោកត្រូវបានគេគប់កញ្ចក់ឡានឡើងធ្លុះថ្ងៃនេះខ្ញុំបាទសូមចែករំលែកព័ត៌មានដែលជន់ឆ្លៀតឱកាសគប់កញ្ចក់ឡានរបស់ខ្ញុំដើម្បីធ្វើសកម្មភាពនានានាពេលមកដល់កន្លែងស្ងាត់នាពេលយប់ដូច្នេះពេលយប់ឆ្ងាត់សូមបងប្អូនប្រុងប្រយ័ត្នឲ្យបានល្អព្រោះគ្រប់កលៈទេសៈគ្រប់ទីកន្លែងនិងគ្រប់បណ្ដាប្រទេសទាំងអស់នៅលើពិភពលោកតែងតែមានជន់មួយចំនួនតូចតែងតែធ្វើការឆ្លៀតឱកាស ពេលយើងគ្រប់គ្នាខ្វះប្រុងខ្វះការប្រុងប្រយ័ត្ននិងនឹកស្មានមិនដល់នេះពិតជាសំណាងធំរបស់ខ្ញុំហើយដែលជន់ឆ្លៀតឱកាស5នាក់ស្ទាក់ឡានរបស់ខ្ញុំឈប់ដល់ខ្ញុំអត់ឈប់ពួកគេក៏គប់ឡានខ្ញុំតែម្ដងប៉ុន្តែខ្ញុំមិនឈប់នៅតែបន្តទៅមុខរហូតហើយក៏សំណាងដែរមិនចំកន្លែងខ្ញុំបើកហើយ ត្រូវតែកញ្ចក់ចំហៀងខាងក្រោយតែកង់ប្រសិនចំទួលឡានវិញរត់តែចប់ហ្មងសរុបមកចុងក្រោយដូរកញ្ចក់ឡានអស់100ដុល្លារប៉ុន្តែប្រលឹងហោះស៊ីប្រលិតបាត់ហើយដោយសារបាទសំទោសប្រលឹងហោះស៊ីប្រលិតបាត់ហើយសារជាថ្មីការអីកុំឈប់កន្លែងស្ងាត់ឲ្យសោះហើយសូមប្រុងប្រយ័ត្នគ្រប់ពេលវេលាព្រោះជួនឈិតឱកាសមួយចំនួនតូចអាចឆ្លៀតធ្វើមកលើកយើង ពេលដែលយើងភ្លេចខ្លួនតែប៉ុណ្ណោះបាទសូមអរគុណសូមពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរបាទសូម